Cafe, Channel 3. You're listening to Radio Free Asia. The following program is in Khmer. Ni chi kam vithi psai vichu azi serai. Ni chi kam vithi psai rubah vichu azi serai chia pisak mai. Vichu azi serai som svakum luk na niang teng oh pi ratini Washington nei zaharat Amerik. ខ្ញុំបាទវ៉ែនសុមេតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារ៉ាដាក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ12រោចខែចេឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ដែលត្រូវនឹងថ្ងៃទី10ខែមិថុនាគ្រិស្តសករាជ2018ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃពលរដ្ឋខ្មែរប្រហែល 1,000 នាក់ក្រុងធ្វើបាតកម្មប្រឆាំងការបោះឆ្នោតខ្លាំងខ្លាយរៀបចំឡើងដោយរបបលោកហ៊ុនសែនសង្គមស៊ីវិលខេត្តកោះកុងរិះគន់កិច្ចសហការក្រសួងទេសចរណ៍និងក្រុមហ៊ុនចិនថាមិនផ្ដល់ផលប្រយោជន៍ដល់ពលរដ្ឋក្នុងស្រុកបកប្រឆាំងរិះគន់ថារបបលោកហ៊ុនសែនដោះលែងលោកញឹកបញ្ឆៃឲ្យដឹកនាំបកឡើងវិញដើម្បីលំអលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយក្រសួងការងារបានហៅក្រុមអ្នកការពារសិទ្ធិការងារកម្មករចូលរួមស្ដាប់ការបំភ្លឺអំពីករណីគ្រោះថ្នាក់ការងាររបស់កម្មកររួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាពលរដ្ឋប្រហែល 1,000 នាក់ក្រុងធ្វើបាតកម្មនៅក្នុងប្រទេសកូរ៉េខាងត្បូងទាមទារឲ្យរដ្ឋាភិបាលកូរ៉េគុំទទួលស្គាល់ដំណើរការបោះឆ្នោតដែលពួកគេចាត់ទុកថាជាការបោះឆ្នោតបែបក្លែងក្លាយនិងបោកប្រាស់នោះជានេះទៅទៀតពួកគេក៏បានទាមទារឲ្យប្រទេសជប៉ុនដកខ្លួនឲ្យឆ្ងាយពីការជួយជ្រោមជ្រែងដល់ដំណើរការបោះឆ្នោតដ៏អាម៉ាស់មួយនេះប្រសិនបើជប៉ុនមិនចង់បាក់មុខក្នុងឆាកអន្តរជាតិទេនោះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយលោកយឹមស៊ីណុនដែលជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិប្រចាំក្នុងប្រទេសកូរ៉េខាងត្បូងនិងជាអ្នកដឹកនាំធ្វើបាតកម្មនៅថ្ងៃទី24ខែមិថុនាខាងមុខនេះដូចតទៅបាទជម្រាបសួរលោកយឹមស៊ីណុនបាទបាទជម្រាបសួរលោកតាំងត្រាដាបាទសុខសប្បាយទេលោកយឹមស៊ីណុនបាទអរគុណលោកតាំងត្រាដាបាទនៅទីនេះមានសុខទុក្ខធម្មតាប៉ុន្តែមិនមានហេតុផលណាមួយឲ្យយើងសប្បាយចិត្តបានបាទដោយសារតែបញ្ហាសង្គមជាតិរបស់យើងមានបញ្ហាកើតឡើងជាបន្តបន្ទាប់បាទបាទឥឡូវងាកទៅលើគម្រោងដែលលោកក្រុងធ្វើបាតកម្មនៅថ្ងៃទី24ខែមិថុនាខាងមុខនេះតើបាតកម្មខាងមុខនឹងមានតំណាងរាជរបស់គណៈបកសង្គ្រោះជាតិណាខ្លះដែលនឹងចូលរួមនៅពេលនោះបាទបាទជាទូទៅនឹងមានវត្តមានរបស់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដោយសារតែជាក់ស្ដែងគណៈបកសង្គ្រោះជាតិគឺជាជនរងគ្រោះមួយនៅក្នុងបញ្ហាដែលកំពុងតែកើតមាននៅពេលបច្ចុប្បន្នយើងឃើញថាបញ្ហាដែលកើតមាននៅក្នុងប្រតិកម្មជាតិនៅពេលនេះវាមិនមែនជារឿងបុគ្គលឬក៏ជារឿងបករបស់សង្គ្រោះជាតិមួយទេវាគឺជារឿងរបស់មហាជនវាជារឿងរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលព្រោះការរំលាយឬក៏ការសម្លាប់
លទ្ធិជីវតៃប្រទេសកម្ពុជាវាមិនមែនជារឿងបុគ្គលដែលទាមទារឲ្យតែគណៈបក្សសង្គមជាតិឬក៏បុគ្គលណាមួយចេញមុខមកដោះស្រាយនោះទេដូច្នេះដំណើរការនៃការបដកម្មនៅក្នុងទឹកកូរ៉េខាងត្បូងនាថ្ងៃទី24ខាងមុខនេះគឺមិនមែនជាការរៀបចំរបស់ចលនាសង្គ្រោះជាតិឬក៏ជាចលនារបស់យុវជនសង្គ្រោះជាតិនៅក្នុងប្រទេសកូរ៉េនោះទេប៉ុន្តែជាការសហការជាមួយនឹងមហាជនបណ្ដាសមាគមសហគមន៍នានានៅក្នុងប្រទេសកូរ៉េដែលគេនឹងចូលរួមដែលគេនឹងធ្វើការទៀមទាទៅតាមអ្វីដែលគេអាចធ្វើបានជាពិសេសទៅលើការទៀមទាឲ្យមានកុំឲ្យមានការទទួលស្គាល់ណាមួយរបស់អន្តរជាតិជាពិសេសរដ្ឋាភិបាលកូរ៉េនិងរដ្ឋាភិបាលជប៉ុនឬក៏មហាអំណាចផ្សេងទៀតដើម្បីកុំឲ្យទទួលស្គាល់នៅការបោះឆ្នោតខ្លាំងខ្លាយនាថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះបាទបាទលោកជឹមស៊ីណុនលោកដឹងហើយថារដ្ឋាភិបាលកំពុងបោះពួយក្នុងការចាត់វិធានការទៅលើជនទាំងឡាយណាដែលហ៊ានចេញមុខប្រឆាំងទៅនឹងការបោះឆ្នោតនៅកម្ពុជាតើក្រុមបាតកររបស់លោកដែលក្រុងនឹងធ្វើបាតកម្មនៅថ្ងៃទី24ខែមិថុនានឹងមានការព្រួយបារម្ភទេបាទជាទូទៅខ្ញុំគិតថាប្រទេសជាតិរបស់យើងគឺជាប្រទេសរបស់ពលរដ្ឋខ្មែរជាង16លាននាក់មិនមែនជាប្រទេសរបស់លោកហ៊ុនសែនហើយក៏មិនមែនជាកម្មសិទ្ធិរបស់ក្រុមគ្រួសាររបស់គាត់និងបក្សពួករបស់គាត់ផងដែរដូច្នេះទេពលរដ្ឋខ្មែរទាំងអស់មានសិទ្ធិពេញលេញទៅលើការទៀមទាស្របតាមច្បាប់នៃបាតកម្មស្របតាមច្បាប់ជាតិនិងអន្តរជាតិដើម្បីបង្ហាញអំពីអ្វីដែលខ្លួនពេញចិត្តដូច្នេះទេខ្ញុំជឿជាក់ថាការគម្រាមណាមួយវាគ្រាន់តែជាអបាយយកលបាទឬក៏កលល្បិចណាមួយដើម្បីគ្រាន់តែបំភ័យកុំឲ្យពលរដ្ឋនឹងចូលរួមក្នុងការទៀមទាកុំឲ្យពលរដ្ឋនឹងចូលរួមក្នុងការប្រើសិទ្ធិដែលជាសិទ្ធិស្របច្បាប់របស់ខ្លួនដោយសារតែគាត់ស្រឡាញ់អំណាចជ្រុលគាត់លែងគិតអំពីភាពអៀនខ្មាស់គាត់លែងគិតអំពីភាពជាមនុស្សជាគុណធម៌ជាសិលធម៌របស់អ្នកក្ដមដូច្នេះទេត្រូវប្រើគ្រប់វិធីសាស្ត្រដើម្បីនឹងគម្រាមប៉ុន្តែការគម្រាមទៀតសោតនេះវាមិនបានធ្វើឲ្យពលរដ្ឋខ្មែរដែលស្រឡាញ់ជាតិដែលស្រឡាញ់ជាតិធម៌នោះគេបាក់ស្បាទេព្រួយថាការតស៊ូនៅក្នុងរបបប្រជាការមួយវាទាមទារឲ្យមនុស្សមានការលះបង់បាទលះបង់សូម្បីតែអ្នកដឹកនាំលះបង់ប្រជាពលរដ្ឋលះបង់មានថាលះបង់កម្លាំងកាយកម្លាំងចិត្តកម្លាំងបញ្ញាកម្លាំងឬក៏ធនធានអ្វីផ្សេងៗទាំងអស់ដើម្បីទាមទារឲ្យមានការផ្លាស់ប្ដូរពីរបបផ្ដាច់ការនេះឲ្យទៅជារបបប្រជាធិបតេយ្យមួយដែលពលរដ្ឋខ្មែរទូទៅភាគច្រើនចង់បានស្របតាមរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាម្យ៉ាងវិញទៀតការគម្រាមកំហែងឬក៏មានការចាប់ដាក់គុកឬក៏ឃុំឃាំងណាមួយនោះខ្ញុំជឿថាមកទល់ពេលបច្ចុប្បន្ននេះมันអាចនឹងធ្វើបាននោះទេព្រោះថាគុកនៅប្រទេសកម្ពុជាមានលក្ខណៈតូចដល់ពេលតូចបែបនេះបើលោកហ៊ុនសែនចង់ចាប់ពលរដ្ឋខ្មែរដែលទាមទារឲ្យគាត់ចុះចេញពីអំណាចឬក៏ទាមទារឲ្យគាត់នឹងផ្លាស់ប្ដូរនៅគោលនយោបាយដែលគៀបសង្កត់ពលរដ្ឋនេះឲ្យគាត់គម្រាមកំហែងមានថាគាត់ត្រូវពង្រីកគុកនេះឲ្យបានធំជាងបន្តិចទៀតបាទចឹងបានថាចង់ឲ្យលោកហ៊ុនសែននឹងពង្រីកគុកថែមឲ្យធំជាងនឹងទៀតដើម្បីអាចដាក់អ្នកទោសឲ្យបានកាន់តែច្រើនព្រោះអ្នកទោសដែលនឹងងើបតវ៉ានឹងមានចំនួនច្រើនមិនចឹងបាទបាទពេលនេះខ្ញុំគិតថាវាគ្រាន់តែជាការចាប់ផ្ដើមទេវាមិនទាន់ចេញជាលទ្ធផលឬក៏វាមិនទាន់ចេញជាសកម្មភាពពិតឡើយទេអញ្ចឹងការចាប់ផ្ដើមទៅពេលនេះគឺ start ចេញពីប្រទេសអាមេរិកប្រទេសបារាំងប្រទេសកាណាដាប្រទេសកូរ៉េដូច្នេះទេចរន្តនៅឆ្នាំ2014ដែលជាការតវ៉ាក្រោយការបោះឆ្នោតនិងក្រោកឈរម្ដងទៀតដូច្នេះទេពេលនេះគេយើងនឹងចាប់ផ្ដើមចេញពីចរន្តនៃក្រៅប្រទេសតែបន្ទាប់មកនៅក្នុងប្រទេសនឹងមានការក្រោកឈរក្នុងការតវ៉ាដូចគ្នាបើលោកហ៊ុនសែនមិនតបមិនព្រមដកជើងថយឬក៏មិនព្រមថយក្រោយសម្រាប់ការបោះឆ្នោតនាពេលបច្ចុប្បន្ននេះបាទ
លោកជំសិននការទៀមទីឲ្យប្រទេសកូរ៉េមិនទទួលស្គាល់នៅលទ្ធផលនៃការដំណើរការបោះឆ្នោតនៅកម្ពុជាតើកូរ៉េមានឥទ្ធិពលអីដែរសម្រាប់កម្ពុជាបាទជាទូទៅខ្ញុំគិតថាកូរ៉េមិនមានឥទ្ធិពលណាស់ណាទេសម្រាប់ទំនាក់ទំនងជាមួយនឹងប្រទេសកម្ពុជាជាពិសេសកូរ៉េអាចមានគ្រាន់តែជាការតាក់ទងផ្នែកសេដ្ឋកិច្ចបន្តិចបន្តួចហើយជាពិសេសផ្នែកការទូតទៅលើបញ្ហាទំនាស់អុកតាភីកូរ៉េនឹងត្បូងជាមួយនឹងកូរ៉េនឹងជើងដោយសារតែកូរ៉េនឹងត្បូងក៏ត្រូវការការគាំពៀឬការគ្រប់គ្រងណាមួយនៃការសម្រេចចិត្តនៅការដោះស្រាយបញ្ហាកូរ៉េនឹងត្បូងជាមួយកូរ៉េនឹងជើងពីកម្ពុជាផងដែរប៉ុន្តែកូរ៉េខាងត្បូងនេះគឺជាប្រទេសមួយដែលប្រកាន់ប្រជារដ្ឋតៃរបបប្រជាតៃនេះឯងបានជំរុញឲ្យពលរដ្ឋខ្មែរដែលកំពុងតែរស់នៅកូរ៉េនេះមានការភ្ញាក់រលឹកមានការសិក្សាមានការយល់ច្បាស់អំពីអ្វីទៅដែលគេហៅថារបបប្រជាធិបតេយ្យដូច្នេះទេបើកូរ៉េជាប្រទេសមួយដែលប្រកាន់នៅរបបប្រជាធិបតេយ្យហើយកូរ៉េព្រមទទួលស្គាល់លទ្ធផលការបោះឆ្នោតមួយដែលคล้ายคล้ายការបោះឆ្នោតមួយដែលគ្មានបកប្រឆាំងចូលរួមនោះហើយកូរ៉េមិនបានបញ្ជាក់អំពីថាអ្វីទៅជាប្រទេសដែលប្រកាន់ភ្ជាប់នៅរបបប្រជាធិបតេយ្យនោះទេដូច្នេះការទៀមទីឲ្យកូរ៉េក្តីជប៉ុនឬក៏អាមេរិកមហាអំណាចផ្សេងៗទៀតក្នុងការកុំឲ្យទទួលស្គាល់ឲ្យទាត់ចោលឬក៏ឲ្យលោកហ៊ុនសែនដកខ្លួនចេញពីការបោះឆ្នោតនេះគឺជាកត្តាមួយដ៏សំខាន់សម្រាប់បង្ហាញថាមហាអំណាចឬក៏ប្រទេសដែលប្រកាន់របបប្រជាធិបតេយ្យនេះត្រូវការពាររបបប្រជាធិបតេយ្យរបស់កម្ពុជាផងដែរបាទលោកជឹងស៊ីណុនដូចថាពាក់ព័ន្ធទៅនឹងការដែលធ្វើបាតកម្មនៅប្រទេសកូរ៉េនេះតើរហូតមកទល់ពេលនេះមានប្រតកម្មណាមួយពីស្ថានទូតខ្មែរនៅប្រទេសកូរ៉េក៏ដូចជាពីរដ្ឋពីសំណាក់រដ្ឋាភិបាលកម្ពុជានៅក្នុងស្រុកដែរទេបាទជាការតាមដានព័ត៌មានរបស់ខ្ញុំមករយៈចុងក្រោយនេះដោយសារតែយើងមិនទាន់បានបង្ហោះនៅសារព័ត៌មានផ្លូវការពីការពីខិតប័ណ្ណសបផ្សាយផ្សេងផ្សេងដូច្នេះគេកំពុងខ្ញុំជឿជាក់ថាគេកំពុងតែរៀបនៅចំយុទ្ធសាស្ត្ររៀងខ្លួនព្រោះយើងមានយុទ្ធសាស្ត្រការងាររបស់គេយើងហើយគេក៏មានយុទ្ធសាស្ត្ររបស់គេសម្រាប់ទប់ស្កាត់ដែរប៉ុន្តែការទប់ស្កាត់ណាមួយវាមិនជោគជ័យទេព្រោះឆ្លងកាត់ការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅប្រទេសកូរ៉េច្រើនដងមកគឺទោះបីពួកគេមានការគំរាមកំហែងដោយផ្ទាល់ដោយប្រយោលយ៉ាងណាក៏ដោយក៏នៅតែមិនអាចទប់ស្កាត់នៅចរន្តនៃការតបបានដែរដូច្នេះទេខ្ញុំមិនខ្វល់ទៅការគេបង្កើតកម្មវិធីឬក៏គេទប់ស្កាត់ឬគម្រាមបែបណាទេអ្វីដែលខ្ញុំខ្វល់អ្វីដែលខ្ញុំជំរុញនោះគឺជំរុញឲ្យពលរដ្ឋខ្មែរទាំងអស់ដែលបានមករស់នៅប្រទេសកូរ៉េដែលបានមកឃើញប្រទេសប្រជាធិបតេយ្យមួយនេះដែលបានលៀងជំរះនៅខួរក្បាលពីអតីតកាលដែលដើមជាប់ទៅដោយភាពភ័យខ្លាចដើមជាប់ទៅភាពល្អក៏ខ្វល់គេថាកខ្វក់នោះបានបំពេញចូលវិញនៅភាពស្អាតស្អំនៅសិទ្ធិសេរីភាពនៅការចូលដឹងដល់ពេញលេញនៃទឹកដីជាតៃដូច្នេះពួកយើងអាចនឹងប្រើសិទ្ធិមួយសម្រាប់ធ្វើការទៀមទាសម្រាប់ជួយសង្គមជាតិរបស់យើងបានតាមការយល់ឃើញរបស់យើងអត់ទេលោកជឹងស៊ីណុនរហូតមកទល់ពេលនេះតើលោកបានទទួលព័ត៌មានអីខ្លះអំពីការចូលរួមរបស់ក្រមប្រជាពលរដ្ឋខ្មែរនៅទីនោះដែលក្រុងនឹងធ្វើបាតកម្មជាមួយលោកនៅថ្ងៃទី24ខែមិថុនាខាងមុខនឹងបាទបាទពេលនេះគឺដោយសារតែយើងសហការធ្វើជាមួយនឹងបណ្ដាសមាគមខ្មែរនានាតាមតំបន់ធំធំនៃទឹកកូរ៉េដូច្នេះការរៀបចំការសុំច្បាប់គឺយើងបានដំណើរការបានទៅយ៉ាងរលូនដល់ជោគជ័យដូចផ្ទាល់ថ្ងៃនេះខ្ញុំបានតំណាងឲ្យអ្នកដឹកនាំបាតកម្មទាំងអស់ខ្ញុំបានទៅសុំសិទ្ធិក្នុងការធ្វើបាតកម្មហើយអាជ្ញាធរក៏ដូចជាមន្ត្រីពាក់ព័ន្ធគេបានទទួលរាក់ទាក់យើងគេបានកោតសរសើរគេបានជំរុញ
ឲ្យយើងធ្វើទៅតាមអ្វីដែលយើងចង់បានព្រោះច្បាប់របស់គេអត់មានស្មុគស្មាញគេបើកចំហពីការធ្វើបាតកម្មដូច្នេះទេខ្ញុំយល់ឃើញថាកត្តានៃការសុំសិទ្ធិធ្វើបាតកម្មក្នុងនាមជាជនបរទេសកត្តានៃការគាំពៀរផ្លូវច្បាប់របស់អាជ្ញាធរនេះគឺជាការជំរុញមួយឲ្យពលរដ្ឋខ្មែររបស់យើងកាន់តែមានភាពទំនុកចិត្តបន្ថែមទៀតដូច្នេះយើងរងចាំតែឱកាសដើម្បីនឹងបងប្អូនរបស់យើងចូលរួមបានច្រើនព្រោះយើងមានការដង្ហែក្បួនទៅស្ថានទូតជប៉ុនរយៈចម្ងាយប្រហែលជាខ្ទង់1គីឡូម៉ែត្រដូច្នេះទេយើងត្រូវឆ្លងកាត់ស្ថានទូតអាមេរិកយើងត្រូវឆ្លងកាត់ស្ថានទូតជាច្រើនទៀតឆ្លងកាត់ក្រសួងការបរទេសកូរ៉េនឹងមានដាក់ញត្តិដែរទេនៅពេលនោះបាទជាគម្រោងគឺយើងត្រូវការធ្វើញត្តិយើងបានធ្វើញត្តិយើងបានប្រដេដៃសម្រាប់បងប្អូនពលរដ្ឋនៅទីនេះដែលចង់ទាមទារឲ្យរដ្ឋាភិបាលជប៉ុនដើម្បីដកខ្លួនចេញពីការបោះឆ្នោតពីការគ្រប់គ្រងនៃការបោះឆ្នោតនេះគឺយើងបានត្រៀមញត្តិយើងបានរៀបចំហើយបាទញត្តិនឹងក្រុងដាក់ទៅប្រមាណស្ថានទូតដែរពេលនេះយើងផ្ដោតដោយសារតែយើងធ្វើនៅទឹកដីកូរ៉េហើយអាមេរិកឬក៏ប្រទេសផ្សេងៗគេបានដកឃ្លាចេញពីគេមិនគ្រប់គ្រងនៃការបោះឆ្នោតនេះដូច្នេះទេពេលនេះយើងផ្ដោតតែលើជប៉ុនមួយទេមានថាការបាតកម្មជាត្រង់ទីធំនៅពេលនេះយើងធ្វើនៅកន្លែងដែលមិនទាន់ដង្ហែនោះគឺយើងផ្ដោតទៅលើការបង្ហាញនៅមតិការយល់ឃើញការប្រឆាំងនឹងការបោះឆ្នោតបូករួមនឹងការទៀមទីឲ្យរដ្ឋាភិបាលកូរ៉េក៏ដូចជាមហាអំណាចផ្សេងៗដកខ្លួនចេញពីការបោះឆ្នោតបន្ថែមទៀតហើយចំណុចចុងក្រោយគឺយើងបន្តទៅយកការយកញាត់ព្រោះយើងគិតថាទីមួយប្រទេសជប៉ុនគឺជាប្រទេសមួយដែលស្ងប់ស្ងាត់ប្រទេសជប៉ុនគឺជាប្រទេសមួយដែលជួយពលរដ្ឋខ្មែរជួយប្រទេសខ្មែរច្រើនជាងគេដូច្នេះទេយើងអត់ចង់ឲ្យមានប៉ះពាល់ឬក៏ប៉ះទង្គិចផ្លូវការទូតណាមួយរឬក៏បំបាក់មុខជប៉ុននៅក្នុងឆាកអន្តរជាតិទេគឺយើងគ្រាន់តែយើងដង្ហែញាត់ទៅតាមច្បាប់ដែលយើងបានដាក់ហើយយើងយកញាត់នោះទៅប្រគល់ដោយផ្ទាល់ដៃឬក៏យកប្រកាសនៅខាងមុខសាទូតជប៉ុនគឺយើងបញ្ចប់នៃការហែក្បួនតែម្ដងបាទបាទលោកជឹមស៊ីណុនគម្រោងនៃការធ្វើបាតកម្មរបស់លោកមានបានសហការជាមួយនឹងបណ្ដាសហគមន៍ខ្មែរនៅតាមប្រទេសផ្សេងៗក្រៅពីប្រទេសកូរ៉េនឹងដែរទេបាទជាគោលការណ៍ដែលខ្ញុំទទួលបានពីអ្នកគ្រប់គ្រងគណៈបក្សសង្គមជាតិដែលជាជនរងគ្រោះគឺយើងបានជជែកគ្នាដែរយើងបានពិភាក្សាគ្នាយើងបានសហការគ្នាក្នុងការពំនាំនៅគោលការណ៍រួមមួយគឺការប្រឆាំងនៃការបោះឆ្នោតនាថ្ងៃ28/9ខែកក្កដាឆ្នាំនេះដូចយើងដូចលោកតាំងសារបានជាស្ដាប់ហើយថាកាលពីថ្ងៃទី1គឺមានអ្នកគ្រប់គ្រងយើងប្រឆាំងនៅធ្វើកិច្ចប្រតិកម្មប្រឆាំងនៅមុខសាធារណជននៅ UN ហើយថ្ងៃទី16ឬក៏ថ្ងៃទី22នេះគឺយើងគឺខាងអឺរ៉ុបគឺគេចាប់ដើមធ្វើកម្មវិធីបន្តទៀតដូច្នេះទេនៅកូរ៉េគឺយើងធ្វើនៅថ្ងៃទី24នេះបាទបាទលោកយឹមស៊ីណុតជាចុងក្រោយតើលោកមានអ្វីបន្ថែមដែរទេបាទបាទអរគុណខ្ញុំពិតជាគ្រប់គ្រងនៅការជ្រើសរើសយកយុទ្ធសាស្ត្រនៃការបញ្ចូលរួមឬក៏មិនធ្វើតាមការចង់បានរបស់លោកហ៊ុនសែនក្នុងការឲ្យគណៈបក្សសង្គ្រោះជាតិក្រោយការរំលាយក្រោយការបង្កក់សិទ្ធិរបស់អ្នកតំណាងរាស្ត្រដែលជាតំណាងឲ្យពលរដ្ឋ3លាននាក់មិនឲ្យចូលរួមមកឆ្នោតហើយពេលនេះបានជ្រើសយកយុទ្ធសាស្ត្រមួយគឺការតតាំងការប្រយុទ្ធស្មើការប្រយុទ្ធជាមួយនឹងរបបប្រជាការប្រឆាំងនឹងការបោះឆ្នោតពេលនេះគឺខ្ញុំគ្រប់គ្រងព្រោះយើងគិតខ្ញុំគិតថាបើជាដំណោះស្រាយរយៈជាអន្តរកាលសម្រាប់ប្រទេសកម្ពុជាជាក់ស្ដែងណាស់គណៈបក្សសង្គ្រោះជាតិគួរតែរៀបចំឬក៏ចរចាក្នុងរូបភាពណាមួយដើម្បីចូលរួមបោះឆ្នោតដើម្បីបានកៅអីបានសំឡេងខ្លះដើម្បីធ្វើការដូចដើមធ្វើឲ្យតំណាងរាស្ត្រមានប្រាក់ខែធ្វើឲ្យសកម្មជនមានធ្វើសកម្មភាពបានដូចដើមប៉ុន្តែនេះវាគ្រាន់តែជា
ដំណោះស្រាយអន្តរការមួយសម្រាប់កម្ពុជាប៉ុន្តែបើសិនចង់ឲ្យកម្ពុជាមានដំណោះស្រាយមួយសម្រាប់ជាតិវែងឆ្ងាយមុខទៀតគឺត្រូវការជ្រើសរើសផ្លូវដើម្បីតវ៉ាប្រយុទ្ធប្រឆាំងជាមួយនឹងរបបប្រជាការនេះពេលនេះពេលនេះគឺជាកលៈទេសៈមួយដ៏ល្អបំផុតសម្រាប់ប្រជារដ្ឋខ្មែរដើម្បីងើបក្រោកឈរទាំងក្នុងនិងក្រៅដើម្បីឲ្យអន្តរជាតិវាយលោកហ៊ុនសែនឲ្យទ្រាំខ្លួនបន្តទៀតដើម្បីយើងមានឱកាសទទួលជ័យនេះនេះពេលអនាគតនេះបាទដូច្នេះខ្ញុំសូមសំណូមពរឲ្យបងប្អូនពេលនេះនៅក្នុងប្រទេសរៀងបងបាទគ្រប់និន្នាការនយោបាយបងប្អូនដែលស្រឡាញ់ជាតិដែលស្រឡាញ់យុត្តិធម៌សូមមេត្តាចូលរួមឲ្យបានច្រើនបកផ្លូវដង្ហែយើងធំណាស់ក្បួនដង្ហែយើងក៏មានភាពល្អប្រសើរដូច្នេះបើផ្លូវធំនេះមិនមានមនុស្សចូលរួមកែហែច្រើនបងប្អូនគិតមើលតើវាស្រស់ស្អាតដែរទេដូច្នេះទេដើម្បីឲ្យផ្លូវនៃការដង្ហែមួយនេះមានភាពស្រស់ស្អាតមានការតាក់ទាញដើម្បីបង្ហាញជីវប្រវត្តិសាស្ត្រមួយថ្មីរបស់ពលរដ្ឋខ្មែរនៅក្នុងប្រទេសក្រេតត្បូងសូមបងប្អូនចូលរួមឲ្យបានច្រើនកកកពីដើមដល់ចប់ជាមួយនឹងក្រុមការងាររបស់យើងអស់គ្នាបាទសូមអរគុណបាទសូមអរគុណច្រើនលោកជឹមស៊ីណុនដែលបានចំណាយពេលជាមួយនឹងវិទ្យុអាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាជម្រាបលាលោកខាងស្រីបាទលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍របស់ខ្ញុំបាទជាមួយលោកជឹមស៊ីណុនអំពីការត្រៀមធ្វើបាតកម្មប្រឆាំងនឹងការបោះឆ្នោតនៅកម្ពុជាបលូននឹងជាទីមេត្រីមន្ត្រីអង្គការសង្គមសិវិលនៅខេត្តកោះកុងរិគុណក្រសួងទេសចរណ៍ដែលបានចុះហត្ថលេខាលើកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមហ៊ុន New Nian Development Group វិទ្យាស្ថានទេសចរណ៍និងវិជ្ជាជីវៈខេត្តយូណានរបស់ចិននៅព្រឹកថ្ងៃសៅរ៍ទី9ខែមិថុនាម្សិលមិញថាមិនមានប្រយោជន៍សំខាន់ដល់ពលរដ្ឋនោះទេការរិគុណនេះដោយសារតែក្រសួងទេសចរណ៍បានសហការជាមួយនឹងក្រុមហ៊ុនទេសចរណ៍ចិននៅខេត្តកោះកុងចំនួន2លើកហើយប៉ុន្តែមិនទាន់មានការអភិវឌ្ឍលើវិស័យទេសចរណ៍នោះនៅឡើយទេហើយពលរដ្ឋនៅតែក្រីក្រដដែលលោកយុនសាមៀនរាយការណ៍ព័ត៌មាននេះអតីតអ្នកសម្របសម្រួលអង្គការលីកាដូខេត្តកោះកុងហើយបច្ចុប្បន្នជាមន្ត្រីសម្របសម្រួលផ្នែកសិទ្ធិមនុស្សអង្គការលីកាដូប្រចាំខេត្តបន្ទាយមានជ័យលោកអិនគង្ជិតនៅថ្ងៃទី9មិថុនាថាក្រសួងទេសចរមិនគួរសហការជាមួយក្រុមហ៊ុនចិនញឹកញាប់នោះទេព្រោះក្រុមហ៊ុនរបស់ចិនជាច្រើនបានសម្រុកទៅវិនិយោគនៅខេត្តកោះកុងហើយជាញឹកញាប់តែងតែបង្កការប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋទៀតផងលោកអិនគង្ជិតអះអាងទៀតថាក្រុមហ៊ុនចិននឹងទទួលបានអត្ថប្រយោជន៍ច្រើនលើសលប់ពីកម្ពុជាប៉ុន្តែផ្ទុយទៅវិញកម្ពុជាមិនទទួលបានផលប្រយោជន៍នោះឡើយយើងឃើញថាក្រុមហ៊ុនចិនដែលមកគឺគ្រាន់អនុវត្តគម្រោងដែលបានដីសម្បត្តិសេដ្ឋកិច្ចដូចជាក្រុមហ៊ុន New Nian Development Group គាត់អនុវត្តគម្រោងទីក្រុងទេសចរណ៍របស់គាត់ហើយក្រុមហ៊ុន Green Ridge គាត់អនុវត្តគម្រោងដាំអាកាសាហើយក្រៅពីនេះយើងឃើញក្រុមហ៊ុនចិនហ្នឹងគឺធ្វើទំនប់វារីអគ្គិសនីទេហើយពជាប្រដ្ឋជាម្ចាស់ស្រុកហ្នឹងដែលគាត់រស់នៅតំបន់ឆ្នេរហ្នឹងគាត់មានចំណេះដឹងគាត់មានការដឹកនាំហើយដែលគាត់អាចចងក្រងជាសហគមន៍បានជាបណ្ដាញរបស់គាត់ហ្នឹងហើយគាត់បានដំណើរការនៅការផ្ដល់សេវាទេសចរណ៍ហ្នឹងគេហទំព័រក្រសួងទេសចរឲ្យដឹងថារដ្ឋលេខាធិការក្រសួងទេសចរលោកជាបារាជាអធិបតីនៅក្នុងពិធីបើកសម្ពោធមូលដ្ឋានបណ្ដុះបណ្ដាលជំនាញទេសចរនៅក្រៅប្រទេសក្នុងខេត្តកោះកុងក្នុងពិធីនេះក្រសួងបានចុះហត្ថលេខាលើកិច្ចសហប្រតិបត្តិការជាមួយក្រុមហ៊ុន Union Development វិជាស្ថានទេសចរនិងបច្ចេកវិទ្យាខេត្តយូណានក្រសួងបានដឹងទៀតថាពិធីនេះដើម្បីជំរុញនិងពង្រឹងកិច្ចសហប្រតិបត្តិការនៃភាពជាដៃគូក្នុងការជំរុញបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈទេសចរការអភិវឌ្ឍធនធានមនុស្សនិងការសិក្សាស្រាវជ្រាវក្នុងវិស័យទេសចរឲ្យមានកម្មវិធីហ្វឹកហាត់ការងារសម្រាប់សិស្សនិស្សិតបុគ្គលិកនិងបង្កើតវិជាស្ថានជាតិទេសចរកម្ពុជាកាលពីខែមករាឆ្នាំ2018ក្រសួងនេះក៏បានចុះអនុសារណៈយោគយល់គ្នាម្ដងរួចមកហើយ
លោកអិនគង់ចិត្តក៏សម្គាល់ថាទោះបីក្រសួងធ្វើកិច្ចសហប្រតិបត្តិការជាមួយក្រុមហ៊ុនពីរលើកហើយក្តីក៏ប៉ុន្តែវិស័យទេសចរនេះមិនបានជួយដល់ប្រជាពលរដ្ឋរស់នៅខេត្តកោះកុងមានជីវភាពធូរធារនោះទេទុយទៅវិញធ្វើឲ្យពលរដ្ឋកាន់តែក្រីក្រដោយឆ្នាំដើមនេះយើងឃើញខាងក្រុមហ៊ុនទេសចរចិនហ្នឹងបានអញ្ជើញអាជ្ញាធរខេត្តហ្នឹងទៅទស្សនកិច្ចនៅប្រទេសគេហើយពួកគេបានសម្លឹងឃើញនៅសក្តានុពលផ្នែកទេសចរនៅក្នុងខេត្តកោះកុងហ្នឹងគឺឃើញមានសក្តានុពលអញ្ចឹងធ្វើឲ្យពួកគេអាចសម្លឹងឃើញអាចនឹងមកប៉ុន្តែគេមកមិនដបងគេមកជាលក្ខណៈមួយជាអ្នកចែករំលែកទេប៉ុន្តែនៅពេលក្រោយគឺអាចនឹងគេបង្កើតក្រុមហ៊ុនដើម្បីគេផ្ដល់សេវាឬក៏ការផ្ដល់សេវាឬសម្រួលសេវាផ្សេងៗដល់ជនជាតិចិនរបស់គេដែលមានគម្រោងមករស់នៅក្នុងខេត្តកោះកុងខាងមុខហ្នឹងក្រុមហ៊ុន Union Development Group បានចាប់ផ្ដើមគម្រោងសាងសង់តំបន់អភិវឌ្ឍរួមមានផែបនលបែងស៊ីសងនិងព្រលានយន្តហោះកាលពីឆ្នាំ2008ក្រោយទទួលបានសិទ្ធិអភិវឌ្ឍរយៈពេល99ឆ្នាំលើផ្ទៃដី 45,000 ហិកតានៅក្នុងតំបន់អភិរក្សឧស្សាហកម្មប៉ុន្តែគម្រោងទាំងនោះមិនទាន់បានដំណើរការនៅឡើយទេរបាយការណ៍ក្រសួងទេសចរបង្ហាញថាកាលពីឆ្នាំ2017កម្ពុជាមានកំណើនភ្ញៀវទេសចរ 72% ដោយទេសចរអន្តរជាតិជាង 5,600,000 នាក់នៅក្នុងនោះទេសចរចិនឈរក្នុងលំដាប់ទី1គឺមានជាង 10,000,000 នាក់ក្រសួងថាភ្ញៀវទេសចរអន្តរជាតិបាននាំប្រាក់ចំណូលប្រមាណ 3,400 លានដុល្លារអាមេរិកដែលរួមចំណែក 13% នៃផលិតផលក្នុងស្រុកសរុបនិងបង្កើតការងារដោយផ្ទាល់ប្រមាណ 620,000 នាក់ប៉ុន្តែអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបសុំមិនឲ្យបញ្ចេញឈ្មោះម្នាក់ដែលប្រកបរបរនាំភ្ញៀវទេសចរនៅតំបន់អង្គរប្រមាណ20ឆ្នាំអះអាងថាមួយរយៈចុងក្រោយនេះអ្នកនាំភ្ញៀវនិងពលរដ្ឋនៅតំបន់អង្គរខេត្តសៀមរាបមិនទទួលបានប្រាក់ចំណូលពីកំណើនភ្ញៀវទេសចរនោះទេពលរដ្ឋរូបនេះបន្ថែមទៀតថាទេសចរពីសហគមន៍អឺរ៉ុបប្រទេសជប៉ុននិងអាមេរិកជាដើមបានថយចុះជាងឆ្នាំមុនស្ទើរទ្វេដងហើយការមកស្នាក់នៅរបស់ទេសចរតំបន់អង្គរក៏មានរយៈពេលខ្លីជាងឆ្នាំមុនៗដែរបណ្ដាលឲ្យពួកគាត់រស់នៅតំបន់នោះស្ទើរតែដាច់បាយទៅហើយបាទច្រើនមែនទែនថ្ងៃអត់ទេការងារធ្វើច្រើនហើយណាស់ខ្ញុំដើរទៅតំបន់អង្គរទៅអឺរ៉ុបទាំងអស់គ្នាចូលទៅចិនពួកគេចិនខ្ញុំទទួលស្គាល់ថាជាច្រើននិយាយទៅពីអឺរ៉ុបមកទៅវាចំណាយលុយវាចូលទៅដល់គ្រៀតទាំងពីអ្នកក្រីក្រទាំងពីអ្នករត់ពុកពុកទាំងពីអ្នកលក់ដូរលក់អីស្អីស្អីទាំងអស់ហើយបែរភៀវចិនវិញគាត់មកគាត់ក្រុមហ៊ុនគេគេយកទៅដាក់នៅយកទាំងហាងហ្នឹងហាងធំធំទៅគេប្រមូលយកលុយវិញទៅទាំងអស់ហ្នឹងតែបានឲ្យមកដល់អ្នកក្រីក្រអ្នករត់ពុកពុកអ្នកអីចូលទូទៅណាអត់ក៏នឹងជាចិនអត់ទេចូលទៅផ្សារផងហ្នឹងដូចជានៅផ្សារអីអាផាតៃផាគីផ្នែកអីស្អីស្អីហ្នឹងអត់ទេចូលទេគេចូលទៅហាងធំធំគេយកទៅដាក់អីចឹងណាក្រសួងទេសចរបានដឹងថារយៈពេល4ខែដើមឆ្នាំ2018នេះកម្ពុជាទទួលបានភ្ញៀវអន្តរជាតិជាង2លាននាក់កើនឡើងប្រមាណ 13% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2017ក្រសួងរំពឹងថាកម្ពុជានឹងទទួលបានទេសចរអន្តរជាតិប្រមាណ 6,200,000 នាក់នៅឆ្នាំ2018និងប្រមាណ 7,000,000 នាក់នៅឆ្នាំ2020និងភ្ញៀវទេសចរប្រមាណ 15,000,000 នាក់នៅឆ្នាំ2030អ្នកនាំភ្ញៀវទេសចរខេត្តសៀមរាបនិងមន្ត្រីសង្គមស៊ីវិលលើកឡើងថាមានតអ្នកមានលុយនិងអ្នកមានអំណាចនិងក្រុមហ៊ុនទេសចរបរទេសទីជាអ្នកដែលបានចំណូលខ្ពស់ពីកំណើនទេសចរមួយនេះខ្ញុំយុនសាមៀនអាស៊ីសេរីពីរដ្ឋធានី Washington អាស៊ីសេរីលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើអំពើពុករលួយជាប្រព័ន្ធបណ្ដាលឲ្យមានវិនិច្ឆ័យកម្មព្រៃឈើនៅតំបន់ដែនជម្រកសត្វព្រៃលំផាត់ខេត្តរតនគិរីបង្កឡើងដោយបុគ្គលណាខ្លះ
សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍រឿងនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណបលូននិងជាទីមេត្រីគណៈបកខ្មែររួមរុំជាតិនៅតែបន្តគ្រប់គ្រងឲ្យលោកញឹកប៊ុនឆៃដឹកនាំគណៈបកនេះតទៅទៀតមន្ត្រីគណៈបកសង្គ្រោះជាតិយល់ថាការដែលលោកញឹកប៊ុនឆៃអាចនៅក្រៅឃុំដឹកនាំគណៈបកបានគឺមានតែបើកដៃមកពីខាងគណៈបកកណ្ដាលអំណាចដើម្បីឲ្យលោកញឹកប៊ុនឆៃមកលំអប្រជាធិបតេយ្យបែបខ្លែងខ្លាយដែលគណៈបកនេះកំពុងតែរៀបចំបន្លំភ្នែកពលរដ្ឋនិងអន្តរជាតិតែប៉ុណ្ណោះការលើកឡើងបែបនេះគឺក្រោយពីគណៈបកខ្មែររួមរុំជាតិបានធ្វើសម័យរបស់ខ្លួននៅផ្ទះរបស់លោកញឹកប៊ុនឆៃស្ថិតនៅក្នុងសង្កាត់ជ្រោយចង្វាក្រុងភ្នំពេញនៅព្រឹកថ្ងៃទី9ខែមិថុនាសម្រាប់ឲ្យលោកញឹកប៊ុនឆៃធ្វើជាប្រធានបកនេះដដែលការប្រគល់ជោគវាសនាគណៈបកផ្នែករូបរួមជាតិឲ្យលោកញឹកប៊ុនឆៃដឹកនាំនេះធ្វើឡើងក្រោយពេលដែលលោកត្រូវបានតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី1ខែឧសភាកន្លងទៅនេះដោះលែងមន្ត្រីឃ្លាំមើលការបោះឆ្នោតរបស់អង្គការ Confrere លោកកនសវាងអះអាងថាករណីលោកញឹកប៊ុនឆៃគឺមិនទាន់មានការចាប់ប្រកាន់ជាផ្លូវការពីតុលាការនោះទេហើយក៏នៅមិនទាន់មានការកាត់ទោសនៅឡើយដែរដូច្នេះបើផ្អែកតាមច្បាប់បោះឆ្នោតគឺលោកញឹកប៊ុនឆៃអាចចូលរួមធ្វើនយោបាយបានជាងនេះទៅទៀតមន្ត្រីសង្គមសិវិលរូបនេះយល់ថាសូម្បីតែករណីលោកកឹមសុខាដែលតុលាការមិនទាន់សម្រេចថាលោកមានទោសក៏ដោយនោះក៏លោកកឹមសុខាអាចចូលរួមធ្វើនយោបាយបានដែរដោយមិនត្រូវកាត់ផ្តាច់សិទ្ធិធ្វើនយោបាយរបស់លោកកឹមសុខានោះទេកន្លងមកគ្រាន់តែជាការឃុំខ្លួនគាត់ដោយមិនទាន់មានរហ័សថាការចោទកាន់ការបង្ខំសិទ្ធិអីច្បាស់លាស់ទេគាត់នៅក្នុងការធ្វើកេតទៅទៅវិញបើយើងតែទៅលើច្បាប់បោះឆ្នោតនៅក្នុងលក្ខខណ្ឌទាំងឡាយដែលបានកំណត់យើងយល់ឃើញថាគាត់នៅតែមានសិទ្ធិក្នុងការធ្វើនយោបាយដូចគ្នាដូចលោកកំសខាដូចគ្នាដែរព្រោះមែនទែនទៅខាងលោកកំសខាគួរតែមានសិទ្ធិដូចលោកចាត់បញ្ឆៃចឹងព្រោះផ្លាកានតបអាចប្រកាន់គាត់នៅក្នុងកិច្ចការនយោបាយហើយក៏មិនតបអាចដូចដែរបានលោកញឹកប៊ុនឆៃត្រូវបានរបបលោកហ៊ុនសែនចាប់ខ្លួនកាលពីថ្ងៃទី3ខែសីហាឆ្នាំ2017ដោយសង្ស័យថាបានជាប់ពាក់ព័ន្ធទៅនឹងបទល្មើសគ្រឿងញៀនមួយកាលពី10ឆ្នាំមុននៅស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺប៉ុន្តែក្រោយមកចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកលីលឹបម៉េងបានចេញដីកាបង្គាប់ឲ្យដោះលែងលោកញឹកប៊ុនឆៃឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីថ្ងៃទី30ខែមេសាអាស៊ីសេរីមិនអាចតាក់ទងលោកញឹកប៊ុនឆៃដើម្បីសួរពីបញ្ហានេះបន្ថែមបានទេកាលពីថ្ងៃទី9ខែមិថុនានេះមន្ត្រីជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិលោកហ៊ីងសុកសានយល់ថាការដោះលែងនិងលើកបន្ទប់លោកញឹកប៊ុនឆៃឲ្យដឹកនាំគណៈបក្សខ្មែររួមរួមជាតិជាថ្មីនេះគឺមានការបើកភ្លើងខៀវពីគណៈបក្សប្រជាជនកម្ពុជាលោកយល់ថាគណៈបក្សកាន់អំណាចថែមទាំងហ៊ានឲ្យគណៈបក្សនេះទទួលបានកៅអីមួយឬពីរនៅក្នុងសភាថែមទៀតផងដើម្បីឲ្យលំអលទ្ធិប្រជាធិបតេយ្យខ្លាំងខ្លាយដែលគណៈបក្សប្រជាជនកម្ពុជាកំពុងរៀបចំទោះបីជាតឡាការឲ្យនៅក្រៅឃុំមានអ្នកគាត់នៅមានគុកតាថាគាត់នៅក្រៅឃុំទោះតែតឡាការសម្រេចថាគាត់ទម្លាក់ចោលបបចោលឬគាត់ដោះលែងពីព្រះមហាក្សត្រអានឹងបានចេញសារក្រមផ្លូវការហើយដល់អញ្ចឹងទៅគណៈបក្សទាំងអស់នេះអាចនឹងគាត់ជាសួនលំអងជារបតៃសម្រាប់ការបោះឆ្នោតមួយខ្លាំងខ្លាយដែលគេអាចឲ្យអាសនៈ1 2ដើម្បីឲ្យឃើញមួយទីថាជាបហុបក
គណៈបកផ្នែករួមរុំជារបស់លោកញឹកមិនឆៃគឺជាគណៈបកមួយក្នុងចំណោមគណៈបកទាំង20ដែលចូលរួមប្រគល់ប្រជែងការបោះឆ្នោតថ្ងៃទី29ខែកក្កដាខាងមុខប្រធានចលនាសង្គ្រោះជាតិលោកសំរង្ស៊ីហៅគណៈបកចាស់និងគណៈបកថ្មីដែលគ្មានសម្លេងឆ្នោតនៅក្នុងសភាគឺជាគណៈបកអំពិលអំពែកដែលចូលរួមការបោះឆ្នោតនេះគ្រាន់តែជាការលម្អឲ្យគណៈបកកាន់អំណាចតែប៉ុណ្ណោះបេឡាជារបបសន្តិសុខសង្គមហៅកាត់ថាបសសបានអញ្ជើញសហព័ន្ធសហជីពសមាគមនិងអង្គការដែលធ្វើការផ្តល់ទៅលើសិទ្ធិការងារដើម្បីចូលរួមស្តាប់ការបំភ្លឺលើសេចក្តីជូនដំណឹងរបស់បសសពាក់ព័ន្ធទៅនឹងអត្តន័យនៃគ្រោះថ្នាក់ការងាររបស់កម្មករគម្រោងជួបប្រជុំនេះបន្ទាប់ពីក្រុមការពារសិទ្ធិកម្មករបានរួមគ្នារិះគន់ចំពោះបសសដែលធ្វើឲ្យប៉ះពាល់ឬយល់ច្រឡំអំពីអត្តន័យនៃគ្រោះថ្នាក់ការងារហើយនាំឲ្យបាត់បង់ផលប្រយោជន៍សំខាន់ៗរបស់កម្មករនិយោជិតលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះបេឡាជាតិរបបសន្តិសុខសង្គមនឹងធ្វើការបកស្រាយបំភ្លឺលើសេចក្តីជូនដំណឹងរបស់ខ្លួនចុះថ្ងៃទី17ខែឧសភាកន្លងទៅពាក់ព័ន្ធនឹងបញ្ហាគ្រោះថ្នាក់ការងាររបស់កម្មករនៅថ្ងៃទី11ខែមិថុនាសប្តាហ៍ក្រោយអនុប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មអ្នកស្រីអ៊ូទេផូលីនឲ្យដឹងថាក្រុមអ្នកការពារសិទ្ធិកម្មករនិងកម្មករផ្ទាល់ពិតជាមានការបារម្ភចំពោះសេចក្តីជូនដំណឹងរបស់បសសកន្លងមកព្រោះថាករណីកម្មកររងគ្រោះថ្នាក់ការងារនិងករណីកម្មករដួលសន្លប់កើតឡើងច្រើនប៉ុន្តែបែរជាត្រូវបានចាត់ទុកថាជាបញ្ហាសុខភាពផ្ទាល់ខ្លួននោះពួកគាត់នឹងបាត់បង់នូវផលប្រយោជន៍សំខាន់ៗដែលខ្លួនត្រូវទទួលបានស្របតាមច្បាប់អ្នកស្រីចាត់ទុកការអញ្ជើញទៅស្ដាប់ការបំភ្លឺនេះគឺជារឿងល្អទោះជាយ៉ាងណាអ្នកស្រីនៅតែមានចំហចង់ឲ្យបសសលុបចោលសេចក្តីជូនដំណឹងនេះវិញដោយប្រើប្រាស់ឡើងវិញនៅនយមន័យគ្រោះថ្នាក់ការងារដែលមានចែងក្នុងច្បាប់ស្តីពីការងារកន្លងមកវាជាការល្អនៅពេលដែលបសសឈាមចង់បំភ្លឺឲ្យខាងអ្នកប្រើប្រាស់បសសហ្នឹងបានយល់ហើយអ្វីដែលយើងបារម្ភខ្លាំងនោះគឺនៅពេលដែលសេចក្តីជូនដំណឹងរបស់បសសចេញមកខ្លីវាធ្វើឲ្យអ្នកប្រើប្រាស់នៅខាងក្រៅមូលដ្ឋានដែលអនុវត្តផ្ទាល់មួយមន្ត្រីរបស់បសសហ្នឹងក៏អាចធ្វើឲ្យមានការភ័ន្តច្រឡំដែរព្រោះសេចក្តីជូនដំណឹងនោះអត់មានការបញ្យលឲ្យបានច្បាស់ពេញលេញអាស៊ីសេរីមិនអាចសុំការឆ្លើយតបពីអ្នកនាំពាក្យបេឡាជាតិរបបសន្តិសុខសង្គមបសសលោកជាវប៊ុនរិទ្ធបានទេនៅថ្ងៃទី9ខែឧសភាដោយដំបូងលោកប្រាប់ថាជាប់រវល់និងមិនទាន់ដឹងអំពីការកោះអញ្ជើញនេះអាស៊ីសេរីក៏បានព្យាយាមតាក់ទងទៅលោកនៅពេលក្រោយទៀតដែរប៉ុន្តែលោកមិនទទួលទូរស័ព្ទចំណែកឯលេខមន្ត្រីដែលដាក់លើលិខិតអញ្ជើញនោះក៏មិនលើកទូរស័ព្ទដែរកាលពីថ្ងៃទី17ឧសភាកន្លងទៅបេឡាជាតិរបបសន្តិសុខសង្គមបសសនៃក្រសួងការងារបានចេញសេចក្តីជូនដំណឹងមួយដល់នយោជិតឬម្ចាស់សហគ្រាសគ្រឹះស្ថាននិងគណៈកម្មការនយោជិតថារាល់ស្ថានភាពរបស់គណៈកម្មការនយោជិតដែលមានអាការៈខ្សោយវិលមុខទន់ដៃទន់ជើងញ័រទ្រូងពិបាកដកដង្ហើមនិងថប់អារម្មណ៍ដែលបណ្ដាលមកពីខ្វះជាតិស្ករក្នុងឈាមឬខ្វះសារធាតុអ៊ីយ៉ុងក្នុងឈាមមានដូចជាកាល់ស្យូមសូដ្យូមជាដើមនោះបេឡាជាតិរបបសន្តិសុខសង្គមបសសចាត់ទុកថាជាបញ្ហាសុខភាពផ្ទាល់ខ្លួនរបស់បុគ្គលមិនមែនបណ្ដាលមកពីការងារឬបរិយាកាសកន្លែងធ្វើការនោះទេហេតុដូចនេះគណៈកម្មការនយោជិតទាំងអស់ត្រូវទទួលការព្យាបាលនិងថែទាំវេជ្ជសាស្ត្រក្រោមរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពវិញបេឡាជាតិរបបសន្តិសុខសង្គមបសសចាត់ទុកថាជាគ្រោះថ្នាក់ការងារលុះត្រាតែក្នុងករណីមានគណៈកម្មការនយោជិតសន្លប់ច្រើនអ្នក
ឬសន្លប់តតគ្នានៅក្នុងសហគ្រាសឬគ្រឹះស្ថានដែលបណ្ដាលមកពីបរិយាកាសខាងក្នុងនិងខាងក្រៅឬការតានតឹងអារម្មណ៍ភ័យស្លន់ស្លោតតគ្នាជាដើមបេនឡាជាតិរបបសន្តិសុខសង្គមបសសបំភ្លឺដោយអះអាងថាសេចក្តីជូនដំណឹងនេះមានគោលបំណងធ្វើឲ្យកាន់តែងាយស្រួលចំពោះកម្មករនិយោជិតពេលមានបញ្ហាសុខភាពក្នុងការទទួលសេវាព្យាបាលនិងថែទាំសុខភាពដោយពុំចាំបាច់ជូនដំណឹងអំពីហានិភ័យការងារឡើយស្ថាប័ននេះបញ្ជាក់ជាថ្មីថាកម្មករនិយោជិតដែលមានបញ្ហាសុខភាពសន្លប់ជាបុគ្គលនិងសន្លប់ច្រើនអ្នកទោះជាពាក់ព័ន្ធនឹងការងារឬមិនពាក់ព័ន្ធនឹងការងារក្តីក៏ពួកគេនៅតែទទួលបានសេវាព្យាបាលនិងថែទាំវេជ្ជសាស្ត្រដោយឥតបង់ថ្លៃពីមូលដ្ឋានសុខាភិបាលដែលបានចុះកិច្ចព្រមព្រៀងជាមួយបេឡាជាតិរបបសន្តិសុខសង្គមដដែលការចេញសេចក្តីជូនដំណឹងនេះបណ្ដាលឲ្យក្រុមអ្នកការពារសិទ្ធិកម្មកររួមគ្នារិះគន់យ៉ាងខ្លាំងពួកគេចាត់ទុកថាសេចក្តីជូនដំណឹងធ្វើឲ្យបាត់បង់ផលប្រយោជន៍សំខាន់សំខាន់មួយចំនួនក្នុងករណីពួកគាត់មានបញ្ហាសុខភាពបណ្ដាលមកពីគ្រោះថ្នាក់ការងារហើយត្រូវបានបេឡាជាតិរបបសន្តិសុខសង្គមចាត់ទុកថាជាបញ្ហាសុខភាពផ្ទាល់ខ្លួននោះអតីតសមាជិកកោចបដែលលាលែងពីតំណែងក្រោយរឿងនយោបាយតានតឹងនិងជាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនដែលបានចេញមុខរិះគន់លើសេចក្តីជូនដំណឹងរបស់បសសនេះក៏ត្រូវបានបសសចេញលិខិតព្រមានប្តឹងទៀតផងប៉ុន្តែលោកមិនមានការបារម្ភឡើយរីឯប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាស៊ីខាដូលោកអាត់ធុនមានប្រសាសន៍ថាលោកមិនទាន់បានឃើញលិខិតអញ្ជើញនឹងមិនបានដឹងអំពីគោលការណ៍លម្អិតរបស់បសសឡើយទោះជាយ៉ាងណាក្តីលោកយល់ថាការហៅក្រុមអ្នកការពារសិទ្ធិការងារកម្មករទៅស្ដាប់ការបំភ្លឺនេះជារឿងល្អដែរដើម្បីឲ្យដឹងច្បាស់ថាតើបសសមានមូលហេតុអ្វីខ្លះសមរម្យនិងមិនសមរម្យការដែលធ្វើបរិយវណ្ណឆៃថានឹងគ្រោះថ្នាក់ការងារឬក៏មិនមែនគ្រោះថ្នាក់ការងារខ្ញុំគិតថាការចេញលឿនពេកបែបហ្នឹងគឺវាធ្វើឲ្យខាតកម្មករទេខាតយ៉ាងម៉េចក្នុងករណីដែលរកឃើញថាអាហ្នឹងវាមូលហេតុហ្នឹងវាមកពីក្រុមហ៊ុនឬក៏មូលហេតុដែលត្រឡប់ទាំងអស់យើងដឹងថាភាគច្រើនមកពីខាងក្រុមហ៊ុនវាជាគ្រោះថ្នាក់ការងារទៅហើយហើយបើសិនជាចេញបរិយវណ្ណឆៃវាអាចក្រុមហ៊ុនបកស្រាយយកដូចខ្លួនហ្នឹងទី1ទី2ក្នុងករណីក្រុមហ៊ុនខ្លះតែគាត់មិនមែនជាសមាជិកបសសហ្នឹងឮថាត្រឡប់អត់មែនជាគ្រោះថ្នាក់ការងារហ្នឹងប្រហែលជាគាត់នឹងមិនឲ្យលុយកម្មករមកព្រោះកម្មករទៅរកប៉ុណ្ណឹងណាបើអត់មានសហជីពអត់មានអ្នកជួយគាត់ទេអត់មានអ្នកបំភ្លឺផ្លូវច្បាប់ឯផងហ្នឹងក្រុមហ៊ុនរំលោភច្បាប់ហ្នឹងគឺពិបាកដល់កម្មករតែម្ដងអញ្ចឹងយើងខ្លាចបារម្ភអញ្ចឹងប៉ុន្តែឥឡូវនេះបើសិនជាគេស្ដាយបំភ្លឺខ្ញុំគិតថាវាជារឿងល្អយើងនឹងចូលរួមបើសិនជាគេអញ្ជើញហើយយើងនឹងបច្ចៈដូចគ្នាយកផ្លូវច្បាប់ទៅបច្ចៈដូចគ្នាក្នុងករណីដែលជជែកគ្នាមិនត្រូវខ្ញុំគិតថានីតិវិធីគឺយើងអាចប្តឹងទៅតុលាការហើយតុលាការគេអាចបកស្រាយកាលពីថ្ងៃទី6ខែមិថុនាកន្លងទៅសហព័ន្ធសហជីពសមាជិកនិងអង្គការដែលធ្វើការងារផ្ដោតលើសិទ្ធិការងារចំនួន20ស្ថាប័ននិងកម្មករនិយោជិត7500នាក់បានចេញលិខិតរួមគ្នាមួយស្នើសុំឲ្យបសសលុបចោលសេចក្តីជូនដំណឹងរបស់ខ្លួនដែលចុះថ្ងៃទី17ខែឧសភានោះវិញហើយដាក់ឲ្យប្រើប្រាស់ឡើងវិញនៅនីយមន័យគ្រោះថ្នាក់ការងារដែលមានចែងក្នុងច្បាប់ស្តីពីការងារមាត្រា248ជាមូលដ្ឋានច្បាប់ស្តីពីការងារឆ្នាំ1997មាត្រា248កថាខណ្ឌទី1ចែងថាត្រូវចាត់ទុកជាគ្រោះថ្នាក់ការងារគឺគ្រោះថ្នាក់ដែលកើតឡើងដោយធ្វើការងារឬក្នុងពេលធ្វើការងារហើយទោះជាមានកំហុសឬក៏គ្មានកំហុសមកពីកម្មករគឺគ្រោះថ្នាក់ធ្លាក់លើរូបរាងកាយកម្មករក្នុងពេលធ្វើការងារឲ្យនិយោជិតឬនិយោជកសហគ្រាស
ឬធ្លាក់លើសិស្សវិជ្ជាជីវៈមានឈ្នួលក្តីឥតឈ្នួលក្តីនៅទីកន្លែងណាក៏ដោយម្យ៉ាងទៀតត្រូវចាត់ទុកថាជាគ្រោះថ្នាក់ការងារដែរក្នុងពេលកម្មករធ្វើដំណើរពីលំនៅឋានខ្លួនស្ពោះត្រង់ទៅកន្លែងធ្វើការឬវិលមកវិញដោយគ្មានឈប់ឬគ្មានវៀងទៅកន្លែងផ្សេងជាប្រយោជន៍ផ្ទាល់ខ្លួនឬក្រៅពីការងារដែលគេតម្រូវឲ្យទៅជំងឺបណ្ដាលមកពីវិជ្ជាជីវៈទាំងអស់ដូចមានបញ្ជាក់ក្នុងច្បាប់ត្រូវចាត់ទុកជាគ្រោះថ្នាក់ការងារហើយទទួលការជួសជុលដូចគ្នាដែររបាយការណ៍របស់បេឡាជាតិរបបសន្តិសុខសង្គមបង្ហាញថាចំនួនគ្រោះថ្នាក់ការងារនេះមានការកើនឡើងជារៀងរាល់ឆ្នាំដោយចាប់ពីឆ្នាំ2008ដល់ឆ្នាំ2017កម្មករកម្មការិនីដែលជួបគ្រោះថ្នាក់ការងារមានចំនួនជាង180,000នាក់ក្នុងនោះគ្រោះថ្នាក់នៅកន្លែងធ្វើការមានចំនួនជាង130,000នាក់និងគ្រោះថ្នាក់ពេលធ្វើដំណើរមានចំនួន75,000នាក់ដោយឡែកកម្មករនិយោជិតដែលបានដួលសន្លប់វិញមានចំនួនជាង10,000នាក់គិតពីឆ្នាំ2011ដល់ឆ្នាំ2017មូលហេតុនៃការដួលសន្លប់នេះដោយសារមកពីបញ្ហាក្លិនគីមីក្នុងរោងចក្រទីតាំងរោងចក្រមិនមានបរិយាកាសល្អចង្អៀតផ្នែកចិត្តសាស្ត្រសង្គមករណីកម្មករស្លុតដួលតាមគ្នាបញ្ហាមេកានិកស្របពេលសុខភាពកម្មករមានសភាពទន់ខ្សោយដោយសារការសម្រាកមិនគ្រប់គ្រាន់ការហូបអាហារមិនទៀងទាត់និងគ្មានសារធាតុចិញ្ចឹមគ្រប់គ្រាន់ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដារផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដារស្ដីអំពីជនជាតិដើមភាគតិចទំពួនចោតអាញាធរឃុំនិងមេសហគមន៍ជាថ្មីទៀតថាខុបខិតគ្នាជាប្រព័ន្ធបំផ្លាញតំបន់ដែនចម្រុះសត្វព្រៃលំផាត់ខេត្តរតនគិរីរបរចិញ្ចឹមដង្កូវនាងធ្វើសោតជួយឲ្យស្ត្រីមេម៉ាយមួយក្រុមនៅខេត្តកណ្ដាលមានជីវភាពធូរធារហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដាលោកនាងជាទីមេត្រីជនជាតិដើមភាគតិចទំពួនចោតអាញាធរឃុំស្មៀនមេភូមិនិងមេសហគមន៍ជាថ្មីទៀតថាបានខុបខិតគ្នាជាប្រព័ន្ធវាស់វែងលក់ដីព្រៃទំហំជិត100ហិកតាឲ្យទៅឈ្មួញជាថ្មីទៀតស្ថិតនៅតំបន់ដែនចម្រុះសត្វព្រៃលំផាត់ក្នុងឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីពួកគេសង្កេតឃើញថាអាជ្ញាធរមូលដ្ឋានបានលក់ដីព្រៃឲ្យឈ្មួញតាមអំពើចិត្តដោយមិនខ្វល់ពីទុក្ខវេទនារបស់ជនជាតិដើមភាគតិចបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកយុនសមៀនមានសេចក្តីរាយការណ៍អំពីព័ត៌មាននេះជនជាតិដើមភាគតិចទំពួនរស់នៅភូមិកែវសាន់ឃុំសេដាឲ្យដឹងកាលពីថ្ងៃសៅរ៍ទី9មិថុនាថាដែនជម្រកសត្វព្រៃលំផាត់ដែលក្រសួងបរិស្ថានចុះបញ្ជីជាព្រៃអភិរក្សគឺជាទីផ្សារលក់ឈើនិងលក់ដីព្រៃជាកម្មសិទ្ធិរបស់អាជ្ញាធរនិងឈ្មួញយ៉ាងពេញទំហឹងបណ្ដាលឲ្យព្រៃអភិរក្សមួយនេះត្រូវបាត់បង់អស់ជាង 2,000 ហិកតានៅរយៈពេល2ឆ្នាំចុងក្រោយនេះជនជាតិដើមភាគតិចទំពួនលោកខំនិនអង្កេតឃើញថា
ដែនជំរកសត្វព្រៃលំផាត់នៅតែទទួលរងការកាប់ទន្ទ្រានយកដីជាសម្បត្តិបុគ្គលជាប្រព័ន្ធគ្មានការទប់ស្កាត់ក្រោយពីការកាប់យកឈើប្រណិតនិងឈើមានតម្លៃអស់ទាំងស្រុងទៅលោកថានៅក្នុងចន្លោះឆ្នាំ2016ព្រៃនៅតំបន់ចំណុចបឹងយ៉ាម៉ាយទល់នឹងអូជីបត្រូវបានគេកាប់រៀននិងឈូសឆាយអស់2000ហិកតាលោកបន្ថែមទៀតថាក្នុងអំឡុងឆ្នាំ2017ទល់ខែមីនាឆ្នាំ2018ព្រៃនៅតំបន់អូមហេត្រូវបានគេកាប់អស់ជាង5000ហិកតាលើសពីនេះនៅរយៈពេលប្រមាណខែចុងក្រោយនេះមេឃុំស្មៀនឃុំមេភូមិនិងមេសហគមន៍ផងបានខុបខិតគ្នាលក់ដីព្រៃអភិរក្សនៅចំណុចអូក្រែងនិងអូផ្ញាវអស់ជិត100ហិកតាថ្មីទៀតគេដាំដំណាំដាំដុះអស់ហើយពីយាមម៉ែទៅដល់អូជាទៀតដាច់បាត់ហើយ2050អស់ហើយដាំដំណាំដាំដុះអស់ហើយនៅសល់មកជំរុកអូគ្នាទៅដឹងដំណាំនេះសល់1050គង់ចាប់ផ្ដើមដំណាំនេះឥឡូវនេះទៅសល់ចុងក្រោយបាទអស់ក្រែងនេះអស់ហើយដល់នេះដាច់បាត់ហើយអ្នកឲ្យសល់ទេបាទអញ្ញាធមឲ្យលំងទៅវោះវែងទៅឲ្យគេទោះវោះវែងទៅអត់ដឹងជីវរត់ឲ្យជីវរត់ដឹងទេបរិះដដាលបន្ថែមថាជនជាតិដើមភាគតិចទំពួនកំពុងដេកភ័យពីការថយចុះទំហំព្រៃឈើក្នុងដែនជំរកសត្វព្រៃហើយព្រៃដែលនៅសេសសល់ចុងក្រោយប្រមាណ1000ហិកតាស្ថិតនៅចំណុចអូក្រែងនិងអូផ្ញាវកំពុងទទួលរងការកាប់ទ្រន់ទ្រានឥតឈប់ឈរលោកថាដីព្រៃតំបន់នោះគឺជាកន្លែងដែលជនជាតិដើមភាគតិចអាស្រ័យផលដូចជាឃ្វាលគូក្របីរោគបន្លែត្រីសាច់ថ្នាំបុរាណនិងបោចវល់ជាដើមលោកសង្កត់ធ្ងន់ថាជនជាតិដើមភាគតិចទំពួនបានប្តឹងអាជ្ញាធរមូលដ្ឋានឆ្មាំអភិរក្សនិងអភិបាលស្រុកលំផាត់សរុប9នាក់ទៅអយ្យការសាលាដំបងខេត្តរតនគិរីតែមកទល់ពេលនេះតុលាការមិនទាន់ស៊ើបអង្កេតសំណុំរឿងនេះនៅឡើយទេលោកបន្ថែមថាការដាក់ពាក្យបណ្ដឹងទៅតុលាការជាជំរើសចុងក្រោយរបស់ពួកគេដើម្បីសង្គ្រោះព្រៃឈើដែលនៅសេសសល់តិចតួចក៏ប៉ុន្តែអាជ្ញាធរពាក់ព័ន្ធនៅតែផ្កឿននិងមិនខ្លាចអំណាចតុលាការនោះទេតាំងពី2018 2016ពីមុនវាមានដើមធ្វើទំចិត្តទៅជើពិនិត្យទៅលំធំទៅក្រមសកក្នុងជើចម្រោក្នុងវាអស់ហើយបងគេបងជាប្រព័ន្ធបងទីខេអីចឹងមេភូមិបងអ្នកធ្វើមេភូមិមេសហគមន៍បងគេបើកដៃឲ្យឈ្មោះមកកាត់យកជើហ្នឹងក្នុងមួយខេប្រមាណប្រមាណខេក្នុងមករដូវគេកាត់នឹងវាចឹងពេលឥឡូវនឹងសុបឲ្យវាអស់ហើយណាកាលពីដើមខែមិថុនាអ្នកភូមិកែងសាន់បានស្វែងរកអនុផលព្រៃឈើក្នុងព្រៃប្រទេសឃើញមនុស្សមួយក្រុមក្នុងនោះមានអាជ្ញាធរឃុំផងវាស់វែងដីព្រៃ30ហិកតាលក់ឲ្យឈ្មួញនិងត្រៀមដាំដំណាំនៅពេលឆាប់ៗនេះហើយដីទាំងនោះមានគំនរឈើដែលគេកាប់រៀនមិនទាន់ដុតកំទេចចោលជនជាតិដើមភាគតិចទំពួនម្នាក់ទៀតរស់នៅភូមិកែវសាន់សមមិនបញ្ចេញឈ្មោះនិយាយថាមុនឆ្នាំ2010ឈ្មោះសម្រុកកាប់ឈើមូលធំធំនិងឈើប្រណិតដូចជាឈើបេងធ្នង់និងនាងនួនជាដើមហើយបច្ចុប្បន្នឈើប្រណិតទាំងនោះបាត់បង់អស់ទាំងស្រុងហើយពួកគេបានបង្វែរកាប់ឈើគ្រប់ប្រភេទឲ្យតែមានមុខកាត់ចាប់ពី3ទឹកឡើងទៅលោកថាក្រោយពីការកាប់ឈើអស់ពួកគេបានខុបខិតគ្នាហុំពាត់ឈូសឆាយដីលក់ឲ្យឈ្មោះជាកម្មសិទ្ធិដែលមានអាជ្ញាធរមូលដ្ឋានចាំចុះហត្ថលេខាធ្វើលិខិតស្នាមលោកថាក្នុងចន្លោះឆ្នាំ2017រហូតដល់ខែមេសាឆ្នាំ2018ឈើនៅដែនជំរកសត្វព្រៃលំផាត់រាប់ពាន់ដើមនិងរាប់ម៉ឺនម៉ែត្រគូបត្រូវបានគេអាររំលំកាត់ចុងនឹងគល់ហើយដឹកជញ្ជូនទៅប្រទេសវៀតណាមបង្កឲ្យខូចផ្លូវលំមួយចំនួនដែលជាច្រកសេដ្ឋកិច្ចសំខាន់របស់ពលរដ្ឋនៅក្នុងស្រុកលំផាត់
លើពីនេះសមត្ថកិច្ចនិងឆ្មាំអភិរក្សនៅតំបន់នោះមិនហ៊ានបង្ក្រាបឈើរបស់អ្នកមានអំណាចនោះទេបានត្រឹមតែទទួលប្រាក់តិចតួចជាថ្នូររួចផុតពីសំណាញ់ច្បាប់ព្រោះជាបុរដ្ឋគេអស់ចង្គំលឿងដីព្រៃឈើហ្នឹងហើយដូចជាបាត់ប្រត់បាត់ព្រៃឈើបាត់បីទំធានទឹកដីព្រៃឈើអីអញ្ចឹងពេលឥឡូវវាមានកើតឡើងអញ្ចឹងដូចអត់មានច្បាប់អញ្ចឹងណាចង់យកលក់លក់ដូចថាក្រច្បាប់ថានេះបោះរត់ពីថាអាហារឆ្លោអីថាអីហ្នឹងមានប្រភេទមួយឈ្មោះអីលក់ទៅជួសខ្សែទៅហើយហ្នឹងវាកើតមកអញ្ចឹងអត់មានណាទុកស្ងាត់ស្អោះអញ្ចឹងកាលពីឆ្នាំ2017អ្នកភូមិកែងសាន់120នាក់បានផ្តិតមេដៃស្នើឲ្យអាជ្ញាធរខេត្តនិងមន្ទីរបរិស្ថានទប់ស្កាត់បទល្មើសព្រៃឈើក្នុងដែនជម្រកសត្វព្រៃលំផាត់នៅគ្រាដែលសហគមន៍រកឃើញថាដីព្រៃនៅតំបន់នោះត្រូវឈ្មួញកាប់ឆ្ការនិងឈូសឆាយខ្លាយជីវាលអស់ជាង500ហិកតាជាថ្មីទៀតអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភីបតែទូរស័ព្ទហៅចូលគ្មានអ្នកទទួលចំណែកមេឃុំសេដាដែលពលរដ្ឋចោទថាបានខុបខិតជាមួយឈ្មួញលក់ដីព្រៃអភិរក្សលោកអង្គប៊ុនធៀងបានបដិសេធមិនផ្ដល់ប័ណ្ណសម្ភារដល់អាស៊ីសេរីនៅថ្ងៃទី9មិថុនាពលរដ្ឋថាព្រៃសហគមន៍ភូមិកៅសាន់គឺជាផ្នែកមួយនៃដែនជម្រកសត្វព្រៃលំផាត់មានផ្ទៃដីជាង4000ហិកតាបានទទួលរងការកាប់បំផ្លាញយកឈើនិងកាប់ព្រៃរៀនយកដីអស់ជាងពាក់កណ្ដាលចំណែកឈើមូលមូលដូចជាឈើកគីផ្ចឹកនិងសុក្រំជាដើមត្រូវបានកាប់យកឲ្យឈ្មួញដឹកទៅប្រទេសវៀតណាមអស់ទើទាំងស្រុងកាលពីខែតុលាឆ្នាំ2017តំណាងអ្នកភូមិកៅសាន់មួយចំនួននិងមន្ត្រីជាន់ខ្ពស់នៃសមាគមអាត់ហុកមួយរូបបានដាក់ពាក្យបណ្ដឹងករណីនេះទៅស្ថាប័នអយ្យការសាលាដំបងខេត្តរតនគិរីដោយចោទមេឃុំអភិបាលស្រុកលំផាត់និងមន្ត្រីជំនាញ10នាក់ពីបទអនុគ្រោះឲ្យកើតមានបទល្មើសព្រៃឈើមកទល់ពេលនេះសំណុំរឿងនេះស្ងាត់ជ្រងំបង្កឲ្យពលរដ្ឋអស់សង្ឃឹមលើប្រព័ន្ធយុត្តិធម៌មន្ត្រីជាន់ខ្ពស់សមាគមអាត់ហុកលោកប៉ែនប៊ុនណាអង្កេតឃើញថាគ្រោះមហន្តរាយធនធានធម្មជាតិនៅតំបន់នោះបង្កជាវិបត្តិសង្គមបរិស្ថាននិងផ្លូវចិត្តដល់ជនជាតិដើមភាគតិចធ្ងន់ធ្ងរលោកបន្តថាសមាគមអាត់ហុកទទួលបានព័ត៌មានពីការលក់ដីព្រៃជិត100ហិកតាថ្មីៗនេះដែលពលរដ្ឋចោទថាអាជ្ញាធរមូលដ្ឋានបានខុបខិតគ្នាជាប្រព័ន្ធលក់ដីព្រៃខុសច្បាប់លោកថាពលរដ្ឋបានដាក់ពាក្យប្តឹងអាជ្ញាធរពាក់ព័ន្ធទៅច្រើនខែហើយតែពុំទាន់ឃើញតំណាងអយ្យការខេត្តរតនគិរីស៊ើបអង្កេតនៅឡើយទីសំបីតាមេភូមិមេឃុំហ្នឹងលោកក៏លែងខ្លាចច្បាប់ដែរមេឃុំហើយមេឃុំឬក៏ក៏មន្ត្រីថ្នាក់ខេត្តទាំងអស់ហ្នឹងលោកចេះច្បាប់អត់លោកដឹងថាការចុះហត្ថលេខាលើការលក់ដូរទ្រព្យសម្បត្តិសាធារណៈបរិវត្តហ្នឹងវាត្រូវតែមានទោសហើយបើសិនជាដីហ្នឹងដីព្រៃដីទៀតវាមានទោសអក្រក់នោះយើងទាមទារសូមឲ្យមន្ត្រីដែលពាក់ព័ន្ធនៅអំពើពុករួយហ្នឹងសូមឲ្យខ្មាស់ខ្លួនឯងផងបាទព្រោះអស់លោកធ្វើឲ្យប្រជារដ្ឋឈឺចាប់ណាបាទមកដល់ពេលនេះបាទអ្នកភូមិកៅសាន់ខ្លះដែលរីកគុណអាញាធោថាមិនអើពើទប់ស្កាត់បទល្មើសព្រៃឈើធ្លាប់ត្រូវអាញាធោគំរាមចាប់ដាក់គុកនៅគ្រាដែលពួកគេនាំគ្នាតវ៉ាឲ្យទប់ស្កាត់បទល្មើសព្រៃឈើហើយអ្នកភូមិខ្លះទៀតត្រូវបានសមត្ថកិច្ចតាមដាននិងត្រូវអាញាធោចោទថាជាក្រុមបកប្រឆាំងពួកគេអំពាវនាវឲ្យក្រសួងបរិស្ថានចុះពិនិត្យពីវិនាសកម្មព្រៃឈើនៅតំបន់នោះនិងមេតាទុកដីអភិរក្សខ្លះជាដីទំនេរផ្ដល់លទ្ធភាពឲ្យជនជាតិដើមភាគតិចឃ្វាលគូក្របីស្របពេលដែលអាជ្ញាធរនិងឈ្មួញមានអធិបុលអាចមានមហិច្ឆតាហុំព័ទ្ធដីតំបន់នោះធ្វើអាជីវកម្មទាំងស្រុងខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានទី Washington បាទលោកអ្នកនាងជាទីមេត្រីចំណែកឯនៅខេត្តកណ្ដាលឯនេះវិញ
របរចិញ្ចឹមដង្កូវនាងធ្វើសោតជួយឲ្យស្ត្រីមេម៉ាយមួយក្រុមនៅស្រុកសាច់កណ្ដាលខេត្តកណ្ដាលមានជីវភាពធូរធារពលរដ្ឋបានរួមគ្នាជាក្រុមបង្កើតបានជាសង្វាក់ការងារអ្នកតម្បាញសោតដែលពួកគេយល់ថាសិប្បកម្មសោតខ្មែរជាអត្តសញ្ញាណមួយរបស់កម្ពុជាអ្នកជំនាញផ្នែកសោតខ្មែរយល់ថាបើស្ថាប័នមានសមត្ថកិច្ចដែលមានយន្តការច្បាស់លាស់ក្នុងការលើកស្ទួយវិស័យនេះនឹងធ្វើឲ្យសោតខ្មែរមានទីផ្សារមិនចាញ់សោតនៅប្រទេសជិតខាងឡើយត្បិតអីសោតខ្មែរត្រូវបានអន្តរជាតិទទួលស្គាល់ថាជាសោតល្អបាទអ្នកស្រីស្ងួនអមរាមានសេចក្តីរាយការណ៍អំពីព័ត៌មាននេះនៅក្នុងចំការមួយកន្លែងដែលជារមណីយដ្ឋានផងនិងជាកន្លែងផលិតសោតផងស្ត្រីមេម៉ាយមួយក្រុមកំពុងញាប់ដៃញាប់ជើងនាំគ្នាធ្វើការតាមមុខជំនាញរៀងៗខ្លួនពួកគេមានអ្នកដើរបេះស្លឹកមនអ្នកចិញ្ចឹមដង្កូវនាងអ្នករវៃអំបោះនិងអ្នកត្បាញហូលអ្នកថែដង្កូវលោកស្រីកុលរស្មីនិយាយថាដង្កូវនាងដែលមិនតាន់ខ្ជាក់សោតគឺងាយនឹងគ្រោះដោយជំងឺណាស់ដូច្នេះលោកស្រីត្រូវមើលថែដោយយកចិត្តទុកដាក់និងដាក់ចំណីឲ្យបានគ្រប់គ្រាន់ព្រមទាំងមានអនាម័យឲ្យដង្កូវនាងទាំងនោះអ្នកថែរក្សាដង្កូវនាងរូបនេះឲ្យដឹងទៀតថាត្បិតថាជាកូនដង្កូវប៉ុន្តែវាមិនចូលចិត្តក្លិនស្អុយឬក្លិនក្រអូបនោះឡើយបើដង្កូវនាងប៉ះនឹងក្លិនទាំងពីរនេះខ្លាំងនឹងធ្វើឲ្យដង្កូវនាងងាប់ដល់ពេលវិញញោមមកយើងហាន់ស្លឹកមែនយើងបេះមកយើងហាន់រួយវាទៅរៀនវាចេះតោងស៊ីតមួយថ្ងៃធំតិចធំតិចយើងបេះស្លឹកមែនមកយើងរួយលើឆ្អេរតែវាលឿនត្រូវការខ្ជាក់សោតអញ្ចឹងយើងចាប់វាដាក់នេះទៅវាខ្ជាក់ខ្លួនឯង24ម៉ោងពេញហ្នឹងសម្រាប់មួយតកៅមួយតែតកៅហ្នឹងយកធ្វើយើងត្រូវការស្ដារហ្នឹងវាថាអាចច្រើនមួយថ្ងៃយើងស្ដារថាយើងស្ដារយើងចាប់តកៅហ្នឹងដាក់ឆ្អេរមួយទៀតហ្នឹងយកឆ្អេរចាស់លាងទឹកចេញដាក់ឆ្អេរថ្មីអញ្ចឹងយើងត្រូវការយកតកៅហ្នឹងដាក់ប្រែទៅប្រែមកយកឆ្អេរចាស់យកទៅលាងដាក់ឆ្អេរថ្មីវិញនឹងការពៀខ្លាច់វាឈឺអីអញ្ចឹងស្លឹកមនជាអាហារតែមួយមុខគត់របស់ដង្កូវនាងចំណែកការទុកដង្កូវនាងគឺត្រូវរៀបកន្លែងឲ្យស្អាតស្រឡះនិងមានខ្យល់ចេញចូលគ្រប់គ្រាន់ពេលដង្កូវនាងនៅតូចឬមិនតាន់ខ្ជាក់សោតគឺដាក់ក្នុងចង្អេរពេលដង្កូវនាងខ្ជាក់សោតគេយកដាក់ឲ្យទុំនៅលើមេឈើម្យ៉ាងស្រដៀងនឹងដើមសង្កែជាដុំជាដុំតម្រៀបជាជួរក្នុងដំណាក់កាលខ្ជាក់សោតនេះដង្កូវនាងប្រែពណ៌ពីខៀវប្រផេះទៅជាពណ៌លឿងដង្កូវនាងមួយខ្ជាក់បានសម្បុកសោតមួយដង្កូវនាងចាប់ពីញាស់រហូតដល់ខ្ជាក់សោតមានរយៈពេល27ថ្ងៃដើម្បីបានសោតយកមកត្បាញគេត្រូវយកសម្បុកសោតដែលបានពីដង្កូវនាងស្ងោរក្នុងទឹកកំពុងពុះរួចហើយយករុក្ខជាតិរោមស្អិតទៅផ្ដិតនឹងសរសៃសោតទាញថ្នមៗរវៃជាសរសៃសោតដែលគេហៅថាសោតមាសសោតឬហៅថាសោតខ្មែរដែលផលិតចេញពីសរសៃសោតមានវត្ថុធាតុដើមមកពីសម្បុកសត្វដង្កូវនាងហើយត្រូវគេយកទៅធ្វើកែច្នៃជាផលិតផលហូលផាមួងចរបាប់កាបូបកាតាបវត្ថុអនុស្សាវរីយ៍និងរបស់របរប្រើប្រាស់ផ្សេងៗជាច្រើនទៀតអង្គុយរវៃសរសៃសោតពីឆ្នាំងស្ងោសម្បុកសោតចូលទៅរហាត់លោកស្រីសុកសាវេតរៀបរាប់ថាសោតដែលទាញមកដំបងហៅថាក្បាលសោតក្បាលសោតយកធ្វើអ្វីមិនបានទេព្រោះសរសៃមិនតាន់តូចឆ្មារល្អនៅឡើយលោកស្រីថាសោតដែលល្អគឺមានសរសៃតន់តូចមានពណ៌ទឹកមាសឬហៅថាសោតមាសអានេះពណ៌ធម្មជាតិយើងចេញពីទឹកសបុកនឹងមកហ្មងអានេះខ្ញុំជ្រលក់ជាពណ៌ហើយអានេះតន់ហ្នឹងគឺខ្ញុំស្ងោហើយហើយអានេះបានជាតន់ចាសោតអាគេហៅក្បាលសោតអាឡេអាមួយអាដបងគេប្រផុតហ្នឹងណានៅជាអេហ្នឹងគឺស្រាយទុកដើម្បីឲ្យភ្ញៀវមើលចានៅក្បែរស្ត្រីទាញសោតមានអ្នកមេម៉ាយសម្បុរសម្នាក់កំពុងរវៃសរសៃសោតនិងស្ត្រីនេះក៏គឺជាអ្នកដំបានសោតម្នាក់ដែលឈ្មោះថាអឿនសុផិន
លោកស្រីបន្តឲ្យដឹងថាដើម្បីបានសូត្រមួយក្បិនមួយក្បិនគឺត្រូវការព្យាយាមចាប់សរសៃសូត្រម្ដងមួយសរសៃម្ដងមួយសរសៃយកមកត្បាញអ្នកមេម៉ាយរូបនេះក៏មិនភ្លេចប្រាប់ថារបរដំបានសូត្រនេះបានជួយឲ្យលោកស្រីមានជីវភាពទូធាផងដែរអត់ធ្មត់បន្តិចត្រង់ថាព្យាយាមព្រោះកាលណាវាដាច់អញ្ចឹងយើងត្រូវប្រឹងដូចថាយើងតយើងវាអត់ធ្មត់វាវាសរសៃសូត្រវាផុយអញ្ចឹងយើងត្រូវព្យាយាមកាលណាដាច់ខ្លាំងយើងអាចដើរលេងបន្តិចទៅយើងចូលវិញយើងមានអារម្មណ៍ល្អយើងអាចបានបានទៀតវាអត់ហត់ប្រហែលផងវាធម្មតាព្រោះអីយើងធ្លាប់ការងារយើងនៅនោះក៏វាចាប់ដែរដល់ពេលមកនេះវាស្រួលដែរវានៅក្នុងមលប់ហើយវាថាកន្លែងទេសចរអញ្ចឹងមានភ្ញៀវចេញចូលច្រើនអញ្ចឹងយើងមានអារម្មណ៍មួយសុវ័យហើយមានអារម្មណ៍ប្រឹងត្បាញទៀតកសិដ្ឋានចំការស្នែដែលមានទីតាំងនៅភូមិកោះតូចឃុំអុកញ៉ាតៃស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលត្រូវបានម្ចាស់កសិដ្ឋានប្រមូលផ្ដុំក្រុមស្ត្រីមេម៉ាយនៅក្នុងភូមិមកហាត់ធ្វើសូត្រពីដង្កូវនាងដើម្បីបានជាសូត្រលក់ជូនទេសចរដែលមកដើរកំសាន្តនៅតំបន់នេះរបរតំបាញតែងត្រូវកវីនិពន្ធជាបទចម្រៀងឬច្រៀងបង្អួតពីសម្រាប់នារីតំបាញសូត្រអ្នកចម្រៀងជើងចាស់លោកណយវណេតក៏បានច្រៀងរៀបរាប់ពីរបរតំបាញសូត្រនៅក្នុងទឹកដីកោះអុកញ៉ាតៃនេះដែរខ្ញុំជាទេសចរជាងទូកដ៏ឆោតក្នុងចិត្តកត់ប្រងឆ្លងទៅឆ្នេរខ្សាច់បុកផាក្បាលកង់សម្រស់ល្អប្រដាច់ស្លៀកពាក់សមសាច់រលោងមាត់ខ្ចីអង្គបឿង3ខ្នងកងកៃក្រោមផ្ទះអ្នកស្រុកប្រាប់ច្បាស់ថាអូនឈ្មោះតៃមុំឈ្មោះដូចកងស្រុកដូចមីរដីអូយគោះកៃមរៀមដៃរត់ម្ចាស់កសិដ្ឋានចំការស្នែលោករិនរ៉ានដែលផ្ដួចផ្ដើមបង្កើតជាកន្លែងតំបានសូត្រនេះឲ្យដឹងថាមូលហេតុដែលបង្កើតកន្លែងនេះឡើងព្រោះលោកចង់ថែរក្សាមុខរបរតំបានខ្មែរដែលបន្សល់ទុកពីដូនតាឲ្យបន្តមានវត្តមាននៅក្នុងសម័យទំនើបនេះពិសេសចង់ឲ្យស្ត្រីក្រីក្រមួយចំនួននៅក្នុងតំបាននេះមានការងារធ្វើលុយនឹងបើលក់បានវាចូលរហូតដល់ប្រហែលជាមួយខែ2000ដុល្លារទៅ2000ជាងបើកទៅពាវត្តឡប់វិញក្នុងមួយខែជិត4000ដុល្លារគឺចំណូលហ្នឹងសម្រាប់ទៅទុកទៅលើទី1ទៅលើកាយទី2ទៅលើអ្នកចំតកៅនាងទី3ទៅលើអ្នកខាលសោតហើយទី4អ្នកលើអ្នកតម្បាញរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈអ្នកស្រីភឿងសក្ណាលើកទឹកចិត្តឲ្យពលរដ្ឋចងជាសហគមន៍តម្បាញសោតដើម្បីលើកស្ទួយគេដំណើរដូនតានិងជាការថែរក្សាវប្បធម៌ខ្មែរអ្នកស្រីឲ្យដឹងទៀតក្រសួងបានរៀបចំឯកសារដាក់តម្បាញសូត្រខ្មែរនេះចុះក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិហើយពេលនេះអង្គការ UNESCO កំពុងពិនិត្យមើលឯកសារនេះហើយខ្ញុំជំរាបថាឥឡូវនេះក្រសួងកំពុងតែបានរៀបចំក្រុមការងារមួយដើម្បីស្រាវជ្រាវឯកសារនានាព្រមមិនដាក់ឬតម្បាញសូត្រខ្មែរទៅក្នុងបញ្ជីបេតិកភណ្ឌរបស់មនុស្សជាតិអរូបីតែយើងរងចាំយើងដឹងហើយឯកសារមួយគឺថា
ទៅពេលបន្តិចពីឆ្នាំហើយដាក់ភ្លៀងមិនមែនបានភ្លៀងមកដាក់ភ្លៀងតមួយឆ្នាំកន្លះហើយក្នុងហ្នឹងសហគមន៍នានាចាគឺជាអំណាចអំណាងហ្នឹងយើងមិនអាចនិយាយថាអូខ្មែរយើងជាអ្នកតម្បាញសូត្រដល់គេធ្វើមានសហគមន៍មកហើយអ្នកតម្បាញសូត្រហ្នឹងមានអ្នកធ្វើសូត្រប្រមាណអត់មានលិញគេមិនជឿយើងគេមិនចេះតែជឿឯណាលក្ខណៈពិសេសរបស់សូត្រខ្មែរគឺត្បាញរវៃដោយដៃប្រើលក្ខជ្រលក់ពណ៌ធម្មជាតិដែលអាចផលិតចេញសូត្រជា3ប្រភេទគឺសូត្រសัตว์សូត្រលាវនិងសូត្រក្បាលខណៈសូត្រខ្មែរមានការពេញនិយមនៅលើឆាកជាតិនិងអន្តរជាតិប៉ុន្តែសូត្រខ្មែរយើងមិនទាន់បានទទួលបានទីផ្សារទូលំទូលាយនៅលើទីផ្សារអន្តរជាតិនៅឡើយទេបើធៀបទៅនឹងទីផ្សារសូត្រប្រទេសក្បែរខាងកម្ពុជារីឯសូត្រដែលដាក់លក់នៅលើទីផ្សារក្នុងស្រុកសប្ដងត្រូវបានគេដឹងថាគឺជាសូត្រនាំចូលពីប្រទេសជិតខាងប្រធានសហព័ន្ធស្ត្រីអ្នកជំនួយកម្ពុជាដែលធ្វើការតាក់ទងនឹងសូត្រខ្មែរអ្នកស្រីជេងអ្នកស្រីនីវណ្ណាឲ្យដឹងថាសូត្រខ្មែរទោះមានគុណភាពល្អជាងប្រទេសជិតខាងក្តីប៉ុន្តែมันអាចប្រកួតប្រជែងផលិតផលសូត្រប្រទេសក្បែរខាងខ្លួនទេខណៈសូត្រខ្មែរនៅផលិតតាមបែបបុរាណនៅឡើយរីឯប្រទេសគេផ្សេងគឺផលិតដោយគ្រឿងចក្រចឹងការងារត្រូវសម្រាប់ទទួលច្រើនណាចឹងទៅបរតថាបាជួយជ្រុំច្រែងវិស័យហ្នឹងគាត់អាចកសិករយើងអាចរស់បានហើយអ្នកត្បាញយើងក៏អាចមានបានហើយយើងមិនគិតទៅនាំចូលពីបោះគេច្រើនពេកអ្នកស្រីជេនីវណ្ណាលើកឡើងទៀតថាដើម្បីឲ្យសូត្រខ្មែរទទួលបានជោគជ័យត្រូវចំណាយទុនច្រើននិងលើកទឹកចិត្តឲ្យកសិករដាំដើមមននិងចិញ្ចឹមដង្កូវនាងព្រមទាំងផ្សព្វផ្សាយសូត្រខ្មែរឲ្យបានទូលំទូលាយចំណែកសហគមន៍អ្នកតម្បាញសូត្រយល់ថាបើរដ្ឋាភិបាលកម្ពុជាផ្ដល់ថវិកាជួយជ្រោមជ្រែងផ្នែកបច្ចេកទេសបន្ថែមទៀតដល់សហគមន៍រួមមានការដាំដើមមនចិញ្ចឹមដង្កូវនាងនិងការតម្បាញសូត្រវានឹងជួយឲ្យទីផ្សារសូត្រខ្មែរកាន់តែទូលំទូលាយនឹងធ្វើឲ្យពលរដ្ឋអាចថែរក្សាមុខរបរតម្បាញសូត្របានគង់វង្សរៀងទៅផងដែរនាងខ្ញុំស្ងួនអមរាអាស៊ីសេរី Washington ជាបន្តទៅទៀតខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់ពលរដ្ឋខ្មែរប្រហែល 1,000 នាក់ក្រុងធ្វើបាតកម្មក្នុងប្រទេសកូរ៉េទាមទារឲ្យរដ្ឋាភិបាលកូរ៉េគុំទទួលស្គាល់ដំណើរការបោះឆ្នោតដែលពួកគេចាត់ទុកថាជាការបោះឆ្នោតបែបคล้ายๆនឹងបោកប្រាស់នោះជាងនេះទៅទៀតពួកគេក៏ទាមទារឲ្យប្រទេសជប៉ុនដកខ្លួនឲ្យឆ្ងាយពីការជួយជ្រោមជ្រែងដល់ដំណើរការបោះឆ្នោតដ៏អាម៉ាស់មួយនេះប្រសិនបើជប៉ុនមិនចង់បាក់មុខបាក់មាត់នៅក្នុងឆាកអន្តរជាតិទេនោះមន្ត្រីអង្គការសង្គមស៊ីវិលនៅខេត្តកោះកុងរិះគន់ក្រសួងទេសចរដែលបានចុះហត្ថលេខាទៅលើកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមហ៊ុន New Union Development Group ពលជាស្ថានទេសចរនិងវិជាជីវៈខេត្តយូណានរបស់ចិនកាលពីព្រឹកថ្ងៃសៅរ៍ទី9ខែមិថុនាថាมันបានផ្ដល់ផលប្រយោជន៍សំខាន់ដល់ប្រជាពលរដ្ឋនោះទេការរិះគន់នេះដោយសារតែក្រសួងទេសចរបានសហការជាមួយនឹងក្រុមហ៊ុនទេសចរចិននៅខេត្តកោះកុងចំនួន2លើកហើយប៉ុន្តែមិនទាន់មានការអភិវឌ្ឍទៅលើវិស័យទេសចរនោះឡើយហើយពលរដ្ឋនៅតែក្រីក្រដដែលគណៈបកផ្នែករួបរមជាតិនៅតែបន្តគ្រប់គ្រងលោកញឹកប៊ុនឆៃឲ្យដឹកនាំគណៈបកនេះតទៅទៀតមន្ត្រីគណៈបកសង្គ្រោះជាតិយល់ថាការដែលលោកញឹកប៊ុនឆៃអាចនៅក្រៅឃុំដឹកនាំគណៈបកបានគឺមានការបើកដៃពីគណៈបកកណ្ដាលដើម្បីឲ្យលោកញឹកប៊ុនឆៃមកលំអ
ប្រជាធិបតេយ្យខ្លាំងខ្លាយដែលគណៈបកនេះកំពុងតែរៀបចំបន្លំភ្នែកពលរដ្ឋនិងអន្តរជាតិតែប៉ុណ្ណោះលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទប៉ែនសុមេតខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា